ទឹកត្រីទឹកស្អ៊ីវដើមអំបិលអានេះគេដាក់កាទៀវខ្ទឹមរំដេងម្ទេសមានរដីប្រេងខ្យងទឹកស្អ៊ីវខាប់ដាក់ចូលខសាច់គោណាជីនេះអត់អត់គល់ទេគេយកមកកាត់គល់វាបុកដាក់សម្លណានេះជីនេះឈ្ងុយណាស់ហើយបាក់ធុំក្លិនអីទាំងអស់មិនបាច់ដាក់ពុយកាក់ឡៅហាវទេមិនបាច់ដាក់ទេពុយកាក់ឡៅហាវដាក់ទៅសាច់រឹងណាសាច់រឹងញ៉ាំអត់ឆ្ងាញ់ទេដាក់ជីនេះញ៉ាំឆ្ងាញ់ជាងថ្ងៃនេះយើងនិយាយមកខសាច់គោគាត់ណាខកាត់សាច់គោខសាច់គោខសាច់គោនេះខំមកខាត់ទៅអីយើងឆ្អិនហើយអស់ពុះហើយខសាច់គោយើងមើលទៅទំនងឆ្ងាញ់ណាស់ព្រះណាអស់ពុះឆ្ងាញ់ចាំឃើញចឹងតែឆ្ងាញ់មានធុំអីទេគោកាំងអីបាត់ធុំក្លិនអស់លីងគោយើងមើលទៅទំនងឆ្ងាញ់ណាស់ព្រះណាអស់ពុះឆ្ងាញ់ចឹងឃើញចឹងតែឆ្ងាញ់មានធំអីទេគោកាំងអីបាត់ធុំក្លិនអស់លីងអ
សាច់គោយើងមើលទៅទនុងឆ្ងាញ់ណាស់ព្រះណាអូហូជាតែឆ្ងាញ់មានធំអីទេគោកាំងអីបាត់ធំក្លិនអស់លីងគោយើងមើលទៅទនុងឆ្ងាញ់ណាស់ព្រះណាអូហូឃើញចឹងតែឆ្ងាញ់មានធំអីទេគោកាំងអីបាត់ធំក្លិនអស់លីងខោសិគោយើងមើលទៅទនុងឆ្ងាញ់ណាព្រះណាអូហូឃើញចឹងតែឆ្ងាញ់មានធំអីទេគោកាំងអីបាត់ធំក្លិនអស់លីង